លោកជំទាវជីលៀបអភិបាលរងខេត្តប៉ៃលិនអញ្ជើញបើកវិញ្ញាសាប្រឡងសញ្ញាបត្រធម្មវិន័យនៅសាលាបឋមសិក្សាហ៊ុនសែនអូច្រាថ្ងៃទី3ខែមករាឆ្នាំ2016លោកជំទាវជីលៀបអភិបាលរងខេត្តប៉ៃលិនអញ្ជើញបើកវិញ្ញាសាប្រឡងសញ្ញាបត្រធម្មវិន័យនៅសាលាបឋមសិក្សាហ៊ុនសែនអូច្រាស្ថិតក្នុងភូមិអូច្រាសង្កាត់ទួលល្វាក្រុងប៉ៃលិនខេត្តប៉ៃលិនលោកសំសាវឿនប្រធានមន្ទីរធម្មការនិងសាសនាខេត្តប៉ៃលិនបានឲ្យដឹងថាការប្រឡងសញ្ញាបត្រធម្មវិន័យឆ្នាំសិក្សា 2015-2016 នេះពេលនេះមានសាមណសិស្សសរុបចំនួន118អង្គនាក់មាន3កម្រិតថ្នាក់ឯកចំនួន10អង្គនាក់ថ្នាក់តូចំនួន29អង្គនាក់និងថ្នាក់ត្រីចំនួន79អង្គនាក់វិញ្ញាសាដែលត្រូវប្រឡងនេះពេលនោះមានប្រជុំកងធរពុទ្ធប្រវត្តិព្រះវិន័យនិងសាសនសុភាសិតលោកជំទាវជីលៀបអភិបាលរងខេត្តប៉ៃលិនបានកោតសរសើរនឹងវិដំឡៃខ្ពស់ដល់មន្ទីរធម្មការនិងសាសនាខេត្តនិងមន្ត្រីសង្ឃទាំងអស់ដែលបានយកចិត្តទុកដាក់រៀបចំការប្រឡងនេះឡើងក្នុងគោលបំណងពង្រឹងធនធានសង្ឃនៅខេត្តប៉ៃលិនឲ្យមានធម៌វិន័យរបស់ព្រះពុទ្ធសាសនាដែលជាសាសនារបស់ជាតិយើងឲ្យកាន់តែរីកចម្រើនឡើងលោកជំទាវបន្តថារាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចាត់ទុកវត្តអារាមនិងព្រះពុទ្ធសាសនាជាកន្លែងបណ្ដុះបណ្ដាលអប់រំរៀនសូត្រដល់កូនចៅប្រជាពលរដ្ឋឲ្យមានចំណេះដឹងធម៌វិន័យដូច្នេះការរៀបចំប្រឡងនាពេលនេះគឺជាការវិវត្តមួយថ្មីទៀតរបស់ខេត្តប៉ៃលិនយើងដែលព្រះសង្ឃគ្រប់អង្គត្រូវមានសិទ្ធិបញ្ចេញសមត្ថភាពផ្ទាល់លើចំណេះដឹងធម្មវិន័យរបស់ព្រះពុទ្ធសាសនារបស់ជាតិយើងលោកជំទាវបន្តទៀតថាវិញ្ញាសាដែលត្រូវប្រឡងនេះមិនមានស្នាមរហែកឬស្នាមបើកទេគឺមានសភាពបិទជិតមិនមានបែកវិញ្ញាសាគ្មាននរណាដឹងវិញ្ញាសាមុននោះឡើយដូច្នេះសាមណសិស្សទាំងអស់ដែលបានចូលរួមប្រឡងត្រូវយកចិត្តទុកដាក់ខិតខំបញ្ចេញឲ្យអស់ពីសមត្ថភាពរបស់ព្រះអង្គដើម្បីដណ្ដើមយកចំណាត់ថ្នាក់និងទទួលបានជ័យលាភីព្រមទាំងបានពង្រឹងផ្នែកធម៌វិន័យរបស់ព្រះពុទ្ធសាសនាយើងឲ្យកាន់តែរីកចម្រើនឡើង។